ម៉ាស៊ីនអស់ថ្លៃហើយ100ដុល្លារម៉ាក់នេះបាទបងពងសុភាបងនិយាយអញ្ចឹងបងមានឱកាសរកលុយបានស្រួលបងរកទិញទៅតម្លៃ100ដុល្លារហើយបងយកមកលក់ឲ្យខ្ញុំខ្ញុំជូនបងមួយគ្រឿង200ដុល្លារណាឲ្យតែបានដូចអ្វីដែលខ្ញុំបង្ហោះនេះ brand Hinota ប្រើម៉ាស៊ូត2 10សេះថ្មីកេះមានលិខិតស្នាមធានាត្រឹមត្រូវណារយៈពេល1ឆ្នាំឲ្យតែបានដូចអ្វីដែលខ្ញុំបង្ហោះណាដូចអ្វីដែលខ្ញុំចង់បានបងបងមានឱកាសរកលុយបានស្រួលចំណេញមួយគ្រឿង100ដុល្លារផុយតែម្ដងណាខ្ញុំនិយាយម៉ាត់ណាម៉ាត់ហ្នឹងមនុស្សខ្ញុំហ៊ានថាហ៊ានធ្វើណាខ្ញុំហ៊ាននិយាយគឺខ្ញុំហ៊ានធ្វើខ្ញុំអត់ចេះលេងសើចទេអញ្ចឹងបងរកទិញឲ្យខ្ញុំឲ្យបានទៅខ្ញុំជូនបងមួយគ្រឿង200ដុល្លារណាបាទឲ្យទៅដូចអ្វីដែលខ្ញុំបង្ហោះអត់មានយករបស់ចិនយកមកលក់ឲ្យខ្ញុំទេណាយករបស់ចិនយកមកលក់ឲ្យខ្ញុំដឹងតែមានរឿងត្រូវនិយាយគ្នាច្រើនហើយ brand Hinota ប្រើម៉ាស៊ូត2 10សេះថ្មីកេះមានលិខិតស្នាមធានាត្រឹមត្រូវរយៈពេល1ឆ្នាំណា2 10ខែឲ្យតែបានដូចអញ្ចឹងទៅខ្ញុំជូនបងមួយគ្រឿង200ដុល្លារណាក៏ខ្ញុំនៅតែចំណេញដែរបាទអញ្ចឹងបងរកឲ្យបានទៅបងប្អូនមនុស្សយើងខ្ញុំនិយាយឲ្យត្រង់មនុស្សយើងបើសិនជាការនិយាយស្ដីរបស់យើងឲ្យតិចជាងអ្វីដែលយើងចេះគឺល្អកម្រនិយាយខុសបើសិនជាយើងចេះដឹងតិចតួចហើយយើងប្រឹងនិយាយច្រើនគឺយើងតែងតែខុសហើយការនិយាយស្ដីរបស់យើងវាអត់ត្រូវទេអញ្ចឹងយើងរៀនឲ្យបានច្រើនស្វែងយល់ឲ្យបានច្រើនមើលអីមួយមើលឲ្យម៉ត់ចត់ឲ្យច្បាស់លាស់ណាអញ្ចឹងចំពោះបងពងសុភាអឺអត់អីទេបងតាក់តង Telegram ឬchat ចូល page ទៅបើសិនជាបងអាចរកឲ្យខ្ញុំបានណាខ្ញុំជូនបងមួយគ្រឿង200ដុល្លារ Hinota ប្រើម៉ាស៊ូត2 10សេះណាបាទអរគុណហើយមានលិខិតស្នាមធានាត្រឹមត្រូវរយៈពេល1ឆ្នាំបាទ។